Okay. Yo. Oh. Mm. Cắt khó rủi vậy. Bắt tới. Thành chọn chảy 3 mục. Đã tính tục. Tự cho vay tới khoảng đó. Hốt căng đó. Ừ, còn ôm đó. Ừ, làm biết, dịp mỹ hút. Đây vừa ấp thêm. Ừ. Đấy, ấp to rồi. Ấp to rồi. Đây là thịt chứ. Ô này. Ê, thùng rồi. Cái cran này. Ừ. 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 Bước bàn bàn phần được với tập kia đàn rồi ô đây mùi chuyện anh muốn pram này đó. Em mục đồng. Cái prey smart nó đang mà cũng tốt. À không có bị sai nữa, không có sai nữa. Cái này cất lốp đi các bạn. Cái lốp vịt lộp. Nè. Ừ, ô tròn cháy. Dạ. Ừ. Cái tao mó nhầm mốc đó. Cất tròn lộp. Cái này cất lốp đi các bạn. Ừ. Đã tao vẫn. Ừ. Cái chi đấu à. Hôm đó cho chết lưới nè. Ừ. Ừ,
ុំហ្នឹងកាច់តូងតូងហ្នឹងហ្នឹងទោះអាត្រប់មេមេមកអាកាលបងបានធ្លាប់តែឃើញទូទុយមិនប៉ិន3មរៀងបលំភ្លៀងថ្ងៃភ្លៀងយប់ភ្លៀងភ្លៀងហូតឡងអឺជាប់ទីឡង2 3ហ៎តែមួយរួចទៅបាទទៅទីໃກ້ហ៎អូផាសពុកទីឡងអត់រួចលេងយើងមកចុះអានតាមដែលលីបើចុះនោះឯងស្អីបាននេះមកតិចទុកងាប់ចិត្តងាប់អស់ចង់តែលីហ្នឹងលោកណាស់ហ្វាយនេះក្តៅពេកដល់វាទឹកប្រៃបានមួយដែរទៀតកោះ
ម៉ាច់នេះវាអត់កាប់វាចេះដុះពុំមិនយកទៅជំរុំម៉ាច់បាត់ទៀតអីចេះជៀតពេលកាប់តើមកដុះហូតចឹងទេគេរីកម្រើនមិនដូចយើងទេគឺមិនដាក់មិនដាក់គេមិនចិនទេមិនដាក់គេដាក់គេយកគាត់ឈឺងងដាក់បាក់ដូចងប់ហ្នឹងរេចេញតាមអាពុកនេះពេញពេញម្ដងនេះខោតែម្ដងពីរដងគប់យើងងាប់មកហើយងាប់ងាប់កងបើឆាកទេ
ហូបខាន់វិញគុំគុំក៏អត់បងហាក់អត់អើអត់ទៅគាត់កំងច្រើនឡើងឡើងណាស់ដែរនោះនេះឡើងមកស៊ីចំអាត្រីនេះឡើងយើងនេះជួយលេងសិនមកដល់បានបានពីយអូនោះស៊ីក្បាលត្រីក្រាំបាត់ទៅមកបាត់ដាក់ទីទៅហើយបានមកទូយទៅទៅមកមកនេះហើយស្រាយតែនោះThank you.
lẽ lẽ đây anh. Nhìn thuận. Sao mà mong màn bằng năng bằng trâu nè. Đai trầy rõ ràng sáng. Một toàn ốc mà lấy. Này xong rồi xong tô chị đâu chị. Mình trai được liền chứ, trai được trai được chứ. Cắt chùi tắm. Ít cây nha, mình xịt luôn. Còn tre nó không là sạch nên nè. Chùi tạc lao à? Ừ, chùi tạc bó sạch khủng. Nó thạch tổ ấy. Không là lao à? Ừ. Mua chừng phía luôn nha. Mấy cái hao chừng liền. Mình lấy to chừng mía nha. Ừ. Cửa vậy nè. Giờ ớt kia lại là mò bánh mà hiên lại. Ừ. Chúng mình tên mà chúng tăng à. Tại là vật nó ấy trồng cao không? Thật ra mà sâu cũng hơi à. Lại lưu trông đi nó. Anh ấy hơi dùng rách nhỉ. Ăn luôn cái cũ. Nông thôn. Nó có bắt đầu mua đó này. Bắt ra khỏi cây một kia kia còn hai bắt. Cạch mà nó khay mỏ một thằng khay. Khay một mấy em. Ồ, cạch cái thằng đó. Ừ, ai đấy. Bắt tay. Ừ, chờ nó. Ngủ bà nào ngủ.
េះកាច់ផងស្រួយអញ្ចឹងបាត់ហើយហ្នឹងតើទូពេទូពេរកទឹកមាត់ហើយណែទៅគៀបក្ដាមនេះស្លោម្ដងអត់ថាសន្ធូនថោដូចយំមិញណាគេមកយើងអត់គុំដុតវាត្រីក្រាញ់ត្រីក្ត្របត្រីអាមរិចត្រីអាមរិចហើយត្រីកញ្ចនជ័យ3មុខថ្ងៃស្ទះពេលធ្វើម្ហូបពេលប្រកាសហើយញ៉ាំទេពីក្រងតែចឹងហ្នឹងតោះទួតោះតោះតំអឺទៅអត់ទេគេកាត់ជ្រុញកាត់អីឯងចង់ឡាក់ហ្នឹងចាំមើលគុណໄខនេះនឹងបកបាទៅមកដល់នេះមកនេះអូយបាទតែគេត្រីចូលគេនឹងសាច់វាខ្លាំងទៅខ្ញុំពុំមើលថ្ងៃមុនទៅកោះនៅប្រែកលើខ្ញុំនិយាយបានមួយចិត្តមករោអូគេដាក់ណា
còn còn mà bốn đã bốn đó. Đẹp tinh tực nhiều chiết á đám là một mướn bọn bộn cặp cặp đứng cho vay cho thằng nó kiếp cái đà vô mà thơm chu đó này chu đấy cho phải đi chu sắm ក្របអានេះចាណាមកហត់ហ្នឹងវ៉ាទៅឆ្លងចេញហើយសួរហត់ទៅមិនឆ្លងហើយនេះទៅទៅអស់មកឆ្លងពេកយឹមយឹមពុះទៀតសាច់វាផ្អែមជឿនចៃហាត់តិចខ្លាំងខ្លាំងនេះយកខំគ្រប់គ្រប់អីហ៎គួបដូចកប់សាំងដាវ៉ាបាយក៏ខ្លៅអាព្រឹងក៏ខ្លៅហ្នឹងហមមួយដែរមើលណាស់ឡងឡើងពូចាំងបងអត់ហ្នឹងអង្ហ្វ្លេចអស់ហ្នឹងហត់តាមខ្លាប់ល្ងប់មុនទៅហើយវាទឹកងាប់ហ្នឹងអត់ទេចាំតិចសុំមកមើលអូថោកដែរអញ្ចឹងណាចិត្តហ្នឹងកំពុងបីពូនេះយក6000ឡងមុខណាអើយកមុខទៀតវ៉ៃអាយនោះមានក្របអ
ឡប់ប្រមូល7នាទីឡោះហ្នឹងហ៎ក្តៅញាក់ខ្លាំងសរងតាក់ត្រុំហ៎យកតាមត្រុំក្រៅហ្មងដល់ទីណាពេញបាយពេញបោយតើចោលតែកាន់នេះមែនប៉ុន្តែកាត់វាមានជាតិមកអឹងមែនហ្នឹងមុតទៅហ្នឹងមុតទៅដល់សាមញ្ញហ្នឹងទៅតាមទៅឲ្យបងប៉ងយកកងដាក់ទៅដែរហ៎ទៅទៅផាស់តាញ់ទៅទៅទៅអស់មកឆ្លងពីយឺតមិនពុះធាក់សាច់វាផ្អែមជឿនចេញតែខាងគាត់គាត់ចុះហើយតង់ដារនេះចូលទៀតនេះអានយកយ៉ាងទៅអានវាមានជាតិចាត់ច្រើនវាក្របធំដល់គេផ្ដាំគូឆ្ងាញ់ទៅគៀបដើមក៏ផ្លោមកខាតស្ដាប់ហ្នឹងមានទៅសម្រាប់យកតាមអូទុកជួយទុកដាក់ណាតើទៅញ៉ាំបូមានការដាក់ទុកមួយក៏អត់អានបានចេះលើកដៃមួយបាទអត់មានទេដូចនៅផ្ទះយើងណាអត់សារធម្មតាណាទេតែណាចឹងណាអូអូជប់ជប់ទៅគេណាI'm
ីកណ្ដាលទៅមកកោទៀតនេះទៅទៅមុនថ្ងៃលិចបន្តថាទេទៀតនោះបាទទៅតាមម៉ោង2ก็ทําได้ครับ